ប្រហមចាទេមេត្រីស៊ូវីសាបារំរឿងឡើង60គីឡូតារាចម្រៀងកូនមួយស៊ូវីសាបានបង្ហាញការព្រួយបារំរឿងគីឡូរបស់នាងឡើងចរុលរហូតដល់55គីឡូក្រាមតើបធ្វើឲ្យនាងប្រែទៅជាកំម្មចង់ខូចរឿងរើអោះទោះជាយ៉ាងណាវីសាសន្យាថានាងត្រូវតែបញ្ចុះឲ្យបាន10គីឡូតាមរយៈការហាត់ប្រានព្រោះចង់បានគីឡូដើម50គីឡូមកវិញ វិសាថ្លែងថាចំពោះមូលហេតុដែលធ្វើឲ្យនាងឡើងគីឡូហូសកាចង់បានបែបនេះគឺដោយសារតៃមូរ្យៈមុននាងបានធ្វើចតាល័យស័កជាបន្តបន្តតែនាងតាំងចិត្តថានឹងមិនឲ្យគីឡូកើនឡើងជាងនេះទៀតទេតួជាស៊ុះវិសាហាក់មើលម៉ៅបន្តិចរឿងមិនប្រឡងជ្រុលនៅរដូវកូវីដនេះ ខ្លាចលែងត្រូវប៉ាន់ក្ដីប៉ុន្តែគេក៏សម្គាល់ថាតារាផ្សេងទៀតដោយជិះអុកសកុនកញ្ញាប៉ិចសូលីកានិងដូចលីដាជាដើមក្រយសម្រាលកូនបានម្នាក់មួយរៀងរៀងខ្លួននោះពួកគេកោឡើងគីឡូបន្តិចដែរតើបធ្វើឲ្យអ្នកខ្លះលន់មកថាក្រយមានកូនតារាល្បីល្បីទាំងនោះបៃសាច់ទីផងចំពោះវិសាវិញនាងក៏ធ្លំឡើងគីឡូជ្រុលម្ដងដែរកាលឆ្នាំ2018តែបានសម្រកមកស្វែលវិញ មុនធ្វើកូនក្រមុំខណៈដែលពេលនេះនាងមានកូនមួយស្រាប់តែនាងឡើងកម៉ាប់ម៉ាប់ជាថ្មីទៅប្រកាសត្រូវតែសម្រော့ចោះជាបន្តនៅពេលឆាប់ៗនេះសុវីសាក្រោយជាកូវីដជាង2ខែនេះគេឃើញមានការតក់តាំងខ្លួនផ្លៃជាងនៅក្រមុំទៀតតាមរយៈការផ្លាស់ប្ដូរមូនសក់ស្ទើរៀងរាល់ថ្ងៃស្លៀកខខបយរហែករហែកមិនចាញ់យុវវ័យឡើយ តារាចម្រៀងសំនៀងផ្អែមរូបនេះក៏មិនខុសពីអ្នកចម្រៀងមួយចំនួនទៀតពូលគឺក្រោយមានប្តីនឹងកូនធ្វើឲ្យកេរ្តិ៍ឈ្មោះរបស់នាងមានការចោទខសើជាងមុនព្រោះគ្មានបတ်ចម្រៀងផ្ទុះទៀតឡើយប៉ុន្តែបើក្រឡេកទៅមើលសុភមង្គលរបស់វិសាវិញកាន់តែមានក្តីសង្ឃឹមក្នុងជីវិតពិសេសក្រោយមានកូនស្រីម្នាក់ហើយអតីតតារារករូបនេះក៏ធ្លាប់ចាត់ទុកថារូបនាងមានសំនៀងបំផុតព្រោះត្រូវបានប្តីធ្នាក់ធ្នោសដូចជាប្រនាងផងដែរ